ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានបាទតាជួយជាមួយខ្ញុំបាទវីឡុកស៊ីនខលបាទហើយក្នុងផ្ទះតែម្ដងបាទមិនបាច់ទៅណាឆ្ងាយទេបាទថ្ងៃនេះគឺនៅផ្ទះអត់បានជួយទៅណាទេអញ្ចឹងសូមបងប្អូនអ្នកដែលទស្សនានៅក្នុង YouTube ចង់អត់មានបានជើញទៅណាទេបងប្អូនអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe ម្នាក់មួយផងបាទអើយអញ្ចឹងសួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានផងដែរហើយថ្ងៃនេះគឺខ្ញុំបានអត់បានជើញទៅណាទេបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានទស្សនាហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងថ្ងៃនេះគឺនៅផ្ទះបងប្អូនណាញ៉ាទឹកបានទៅណាទេបានធ្វើ vlog នៅផ្ទះអញ្ចឹងទេបាទគ្មានញ៉ៃស្អីទេបងប្អូនមានញ៉ៃលេងមួយក្មួយហើយនឹងប្អូនស្រីនេះប្អូនស្រីកំពុងដេកមិញបងប្អូនបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានទស្សនាហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងបាទហើយសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នាបានទស្សនាហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងបាទហ្នឹងហើយ ក្នុងបន្ទប់តែម្ដងបាទបានជឿទៅណាយបាទនៅធ្វើ vlog នៅបន្ទប់វិញ vlog ហ្នឹងនិយាយពីអីទេបងប្អូនសិនចេះនិយាយដែរមានអង្គុយហត់និយាយលេងមានបងប្អូនហើយនេះគឺប្រុសស្អាតប្រចាំភូមិបងប្អូនណាប្រុសស្អាតប្រចាំភូមិនេះ មកញ៉ាំមួយមើលសួស្ដីមកសួស្ដីបងប្អូនមួយលេងអូសួស្ដីមកលេងអើចាលេងលេងមួយក្មេងណាបងបងធ្វើប្លុកពីអីបងប្អូនអើចាអត់លេងទៅនៅផ្ទះឥឡូវមានតែ nhằm phải sao mai sao mai bà con nhằm sao mai đấy bà sao mai bà con này ngay luôn kia cho một đồng ngà tết người ta ngọ ban tân á mình thơ bị lóc lên nơi chặt cua đó thơ bị lóc nó chặt chua không anh chặt chua kê mình chặt không anh rồi sao là môi tập cắt sợ thôi không nè tập cắt sợ thôi bọn tôi nơi bị tập chua không anh bọn tôi năng tay này mà thơ vlog nơi kia chua mừng ghê ấy thơ vlog quá thơ vlog tơ sài ngáo mà ngồi nè vlog tơ sài ngáo mà chắc là bảo ôn nè đã tốt nái complete chui cho sách sắp Subscribe channel mình đang mới phải không? Mấy bạn group Coca YouTube hoặc nhóm bạn ở đôi nhau là so mong chờ nó bao nhiêu này, so mong chờ này nó người subscribe bao nhiêu, group ấy mình ta còn so mong so chú nữa.
subscriber. Chào xong rồi bây giờ bạn nào bà con cùng lên chia subscribe bạn nào khi mua phone này bà bye.